ក្លឹបបាល់ទាត់ពីសាខាបានលុយមកពីណាទិញកីឡាករច្រើនយ៉ាងនេះហើយសុទ្ធតែកីឡាករថ្លៃៗរបស់បរទេសទៀតសំណួរល្អសំណួរមានគុណភាពសួរបានល្អក្នុងចំណោមសំណួរទាំងអស់សំណួរហ្នឹងគាត់បើបើមែនតើតើបើសិនជាប៊ូដឹងពីប្រភពខ្លះខ្លះក្លឹបបាល់ទាត់ពីសាខាគឺជាក្លឹបដែលចាប់កំណត់បានថាក្លឹបដែលទើបនឹងប្រកាសថ្មីហើយមកទល់ពេលនេះដូចជាមានអាយុកាល 5 ឆ្នាំជាងហើយក៏ជាក្លឹបមួយដែលបានអភិវឌ្ឍវិស័យកីឡាជាតិចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍធនធានកីឡាជាតិ bà chặt tang bị ui khmer khmer miền từng chốt thông hay mình trâm tại bà tuột tê xong bài tập bà tia có visa khá bản phát đau được kỳ dốc chất tức nạn đặc biệt bụng rừng visa bà tia chết dưới nâng ao đi chụp ra thang tiết có bàn tay tầm tâm nâng xong nô rồi bọc ông này bàn xô thà tao visa khá còn miền lùi tràn bọc bọn na đòi ra khen còn tình là có tràn cả bất tất tầng ó nâng bọc phúc cư mau bị sponsor đối phụ dễ chăng thà club bà tuột đây đầm ma ca tự bàn đại miền ca đi chụp ra tự bàn ឃើញវិសាខាគាត់កោថាហេតុថារចនាសម្ព័ន្ធផ្សេងៗដូចជាការធ្វើកលាថានរថភ្លើងស្កាយការបំពាក់គេហៅថាបរិការទំនើបទំនើបដូចជាលីតដូចជាអាល្វ៉ាដូចជាអេលអ៊ីឌីដូចជាកៅអីអញ្ចឹងហ្នឹងអាហ្នឹងគឺសុទ្ធសឹងតែបានមកពីស្ពនសរហើយបាទដោយសារក្លឹបវិសាខាគឺមានដៃគូស្ពនសរធំៗបាទជាច្រើននៅគេបានឧបត្ថម្ភហើយទន្ទឹមនឹងហ្នឹងក៏មកចាស់ក្លឹបដែលមានបងស្រីលោកជំទាវកែស៊ូសុភីដែលគាត់បានខ្នះខ្នៃនៅក្នុងការ ថែមបានតែបរិច្ចាបានតែចាយវិញថែការផ្ទាល់ខ្លួនរបស់គាត់ទៀតដើម្បីធ្វើវិស័យបាល់ទាត់ខ្មែរហ្នឹងគឺកាន់តែរីកចម្រើនទៅមុខមែនតើដោយពូនិយាយចឹងថាបាល់ទាត់ហ្នឹងគឺវាអត់មានចំណេញទេហួយវាអត់មានចំណេញអីទេគឺមានតែចំណាយអញ្ចឹងឃើញដូចវិសាខាដូចបឹងកេតដូចភ្នំពេញក្រោនដូចប្រខានរីស្វាយរៀងអាហ្នឹងយើងនិយាយតែក្លឹបធំធំបួនទេដូចនាការវើអីហ្នឹងអត់មានក្លឹបណាដែលថាទាចំណូល តែបើវិសាខាគឺចំណាយច្រើនមែនពូវិសាខាទិញកីឡាករចូលច្រើនណាទាំងកីឡាករក្នុងនិងក្រៅស្រុកតែប្រភពសំខាន់ដែលថាវិសាខាក៏មានលទ្ធភាពដែលគាត់អាចនាំយកកីឡាករជាច្រើនចូលបានទាំងក្នុងទាំងក្រៅស្រុកហ្នឹងគឺម្ចាស់ឧបត្ថម្ភហ្នឹងគឺជាអ្នកឧបត្ថម្ភឲ្យគាត់ sponsor ឲ្យកងត្រាទៅប្រមាណឆ្នាំហើយគេចាប់ទឹកប្រាក់ប្រមាណមួយឆ្នាំប្រមាណឧទាហរណ៍ថា 10 ទៅ 20 ម៉ឺនអញ្ចឹងយកលុយហ្នឹងទៅទិញកីឡាករចូលទៅគេមានកងត្រាគេមានគេហៅថាចុះអនុសរណៈ យកយល់គ្នាអាហ្នឹងឬគឺវាអញ្ចឹងក្មួយស្រុកគេចំណាយដើម្បីចំណាញ់មែនតែបើស្រុកយើងគឺមិនទេស្រុកយើងគឺមិនចំណាញ់ទេក្មួយរឿងបាល់ទាត់មួយគឺពូហ៊ីនធានាមកពូហ៊ានអាអាមក អូបងនិយាយរឿងវីអេអូនេះយើងដូចជាមិនដែរអើយពូមិនរំពឹងទេមិនរំពឹងទេមិនរំពឹងថាលឹករបស់យើងនឹងថ្ងៃណាបានបំពាក់ VAR ទេបើចាំ VAR ទេដាក់តែកាមេរ៉ាឡាយឲ្យវាច្បាស់សិនទៅចាប់ឲ្យតែបានគ្រប់ប្លង់នៅបានហើយលើក្រោមឆ្វេងស្ដាំជិតឆ្ងាយប៉ុណ្ណឹងទៅអែមហើយអា VAR ហ្នឹងគិតក្រោយទេមិនទាន់ទេ អូនិយាយចុះនិយាយឡើងភ្លេចណែអតិការហៅទៅថតរឿងខ្មោចទីណាអញភ្លេចអញ្ចឹងអត់អូនណាថតរឿងខ្មោចជាមួយនឹងក្រុមប៉ៃប៉ៃឌីនៅស្អីគេនៅសៀតយោគេនៅក្រៅប៉ែករុស៊ីនេះអឺអាពូភ្លេចអញ្ចឹងអរ៉ៃបានហើយពូតេកតងទៅវាសិនវាហៅឲ្យពូទៅតាមព្រឹកណែអនុឆានមកហ្នឹងហើយអរគុណពូទៅជួបអតិការព្រះសិនរឿងស្អីវាចាំមើលសិន